រងគ្រោះទៅនឹងខ្យល់កន្ត្រាក់ផងដែរបាទទូនីជនឃើញហើយរូបភាពដែលបានបង្ហាញនេះខ្យល់កន្ត្រាក់បាទបានធ្វើឲ្យផ្ទះបងប្អូនប្រជាពលរដ្ឋដួលរលំតែម្ដងបាទចំនួន4ខ្នងបាទខ្លះហ្នឹងក៏ប៉ើងតម្មូលផងដែរបាទបើតាមរូបភាពផ្ទះនេះឃើញថាធ្វើអំពីស្លឹកបាទត្រេតមួយចំហៀងហើយក៏ប៉ុន្តែយើងឃើញថាមន្ត្រីកងរាជអាវុធហត្ថក៏ដូចជានគរបាលបានចុះទៅពិនិត្យមើលផ្ទាល់តែម្ដងដែលនេះគឺជាការយកចិត្តទុកដាក់មួយពីសំណាក់បងប្អូនមន្ត្រីសមត្ថកិច្ចរបស់យើងក្នុងការជួយបងប្អូនប្រជាពលរដ្ឋហើយនេះគឺចំនួន4ខ្នងបាទនៅខេត្តកណ្ដាលក្បែររាជធានីភ្នំពេញនេះហើយខ្លះហ្នឹងគឺប៉ើងដំបូលមិនមានការរងគ្រោះធ្ងន់ធ្ងរទេបន្ទាប់ពីខ្យល់លាយឡំជាមួយនឹងភ្លៀងបាទខ្យល់កន្ត្រាក់នៅស្រុកពញាលឺខេត្តកណ្ដាលយើងនេះបាទដែលយើងឃើញថានៅពេលដែលមានខ្យល់កន្ត្រាក់ម្ដងនោះគឺធ្វើឲ្យផ្ទះបងប្អូនប្រជាពលរដ្ឋមួយចំនួនហ្នឹងប៉ើងដំបូលបាទប៉ើងដំបូលហើយខ្លះហ្នឹងក៏ដួលរលំហើយយើងឃើញថាចំពោះការកើតឡើងនៅក្នុងខេត្តកណ្ដាលចំនួន4ខ្នងនេះទូនជនគឺនៅក្នុងភូមិស្រះពោមួយខ្នងបាទមួយខ្នងដួលរលំដែរហើយយើងឃើញថានៅខាងបណ្ដាស្រុកផ្សារឃុំផ្សារដែកបាទឃុំផ្សារដែកក៏មានការរងគ្រោះផងដែរហើយយ៉ាងណាមិញយើងឃើញថានៅឯខាងផ្សារដែកលើឃុំផ្សារដែកក៏រងគ្រោះផងដែរប៉ុន្តែយើងឃើញថាចំពោះការដួលរលំនេះគឺឃើញមានត្រីសមត្ថកិច្ចក៏ដូចជាកងរាជអាវុធហត្ថនិងត្រីអាជ្ញាធរដែនដីបានជួយទៅបងប្អូនប្រជាពលរដ្ឋយើងក្នុងការយកនៅគ្រឿងសំខាន់យកចេញមកក្រៅហើយបានសង្គ្រោះបងប្អូនប្រជាពលរដ្ឋយើងឲ្យបោះស្នាក់នៅកន្លែងមានសុវត្ថិភាពបដល់សនសិនដើម្បីជួយគាត់បាទដូចជនបានឃើញហើយរូបនេះគឺដំបូលផ្ទះបងប្អូនប្រជាពលរដ្ឋយើងបានសង្កសីហ្នឹងគឺប៉ើងធ្លាក់ចុះមកក្រោមបាទជាប់នឹងជាងតែម្ដងប៉ុន្តែមានបងប្អូនប្រជាពលរដ្ឋយើងបានជួយដែរបាទជួយបងប្អូនប្រជាពលរដ្ឋយើងជួយអ្នកដែលរងគ្រោះនេះផងដែរបាទទូនជនជាទីមេត្រីយើងចង់ជំរាបជូនទូនជនបាទខ្ញុំបាទចង់ជំរាបជូនទូនជនបន្តិចបាទតាក់ទិនទៅនឹងរឿងក្របបែកដែលសល់ពីសម័យសង្គ្រាមមួយបាទទូអ្នកយកព័ត៌មាន CNC បានរាយការណ៍មកថាមានក្របបែកនៅ